សូមអនុញ្ញាតគោរពនឹងជម្រាបសួរបងប្អូនប្រិមិត្តទស្សនិកជនជាទីគោរពបាននៅរសៀលម៉ោង3នៅថ្ងៃទី26ខែមិថុនាឆ្នាំ2024នេះបាទគឺមានហេតុការណ៍ករណីទី20កំពុងតែមានការឆាបឆេះផ្ទះប្រជាពលរដ្ឋមួយខ្នងបាទគឺដែលស្ថិតនៅក្នុងសង្កាត់នៅខាងក្រៅសាលាសាមគ្គីសង្កាត់ទឹកល្អ3ខណ្ឌទកោករាជធានីភ្នំពេញបាទគឺកំពុងតែមានការឆាបឆេះយ៉ាងសន្ធោសន្ធៅខ្លាំងមែនទែនបាទប្រិមិត្តឥឡូវនេះយើងឃើញថារថយន្តពលុតទី20នៅស្នងការរាជធានីភ្នំពេញគឺបានមកដល់ទីតាំងបាទកំពុងតែរៀបចំបាញ់ពលុតនៃអគីភ័យនេះដែលកំពុងមានការឆាបឆេះយ៉ាងសន្ធោសន្ធៅទីតែម្ដងបាទប្រិមិត្តបាទឥឡូវនេះឃើញថារថយន្តជាច្រើនគ្រឿងបានមកដល់ទីតាំងបាទដើម្បីទៅជួយបាញ់ពលុតដែលអគីភ័យកំពុងមានការឆាបឆេះផ្ទះប្រជាពលរដ្ឋដែលនៅខាងក្រៅសាលាសាមគ្គីបាទកំពុងតែមានការឆាបឆេះយ៉ាងសន្ធោសន្ធៅខ្លាំងមែនទែនបាទប្រិមិត្តបាទដែលនៅស្ថិតនៅក្នុងសង្កាត់ទឹកលោក3ខណ្ឌទូកកបាទរាជធានីភ្នំពេញបាទគឺនៅរសៀលម៉ោង3ជាងនៅថ្ងៃទី26ខែមិថុនាឆ្នាំ2024នេះបាទឥឡូវនេះយើងឃើញថាកំឡុងនៅស្នងការពលុតតគីភ័យក៏គាត់បានចូលមកដល់ទីតាំងកំពុងតែមានការបាញ់ពលុតពីខាងក្រៅទៅនេះផងដែរបាទបាទសូមបាទនេះគឺជាព័ត៌មានបឋមដែលយើងទទួលបានបាទគឺលើកថាមានករណីបរិះម្នាក់អាយុប្រហែលជា50ឆ្នាំជាងបាទគឺបានស្លាប់ទៀតផងបាទគឺដោយសារគាត់ពិការចរិតបាទដែលយើងមិនទាន់ដឹងព័ត៌មានច្បាស់ទេបាទនេះគឺជាព័ត៌មានបឋមដែលទទួលបានគឺថាមានបរិះម្នាក់ដែលនៅក្នុងនឹងបាទបានស្លាប់នៅក្នុងនឹងទៀតបាទបាទហេតុការណ៍នេះគឺបង្កមានការញាក់ផ្អើលនៅវេលាម៉ោងប្រហែលជា3រសៀលថ្ងៃទី26ខែមិថុនាឆ្នាំ2024នេះបាទកំពុងតែមានការឆាបឆេះយ៉ាងសន្ធោសន្ធៅតែម្ដងបាទគឺផ្សែងខ្មៅពេញមេឃតែម្ដងបាទប្រិមិត្តយើងបាទឥឡូវនេះយើងក៏ឃើញថារឿងអន់ថយខ្លះដែរបាទហើយមិនទាន់ដឹងព័ត៌មានបឋមយើងមិនដឹងថាករណីនេះឆាបឆេះដោយសារមូលហេតុអ្វីទេបាទព័ត៌មានបឋមយើងទទួលបានឬដូចជាមានមនុស្សពិការចរិតអាយុប្រហែលជា50ឆ្នាំម្នាក់ហ្នឹង50ឆ្នាំជាងបាទគឺបានស្លាប់ទៀតផងបាទជាព័ត៌មានបឋមដែលយើងទទួលបានហាងផ្កាសេរីមង្គលនឹងពិធីការមានទទួលរៀបចំដេគ័រផ្កាស្រស់និងផ្កាជួដោយតម្លៃសមរម្យសម្រាប់ពិធីមង្គលការពិធីកាត់ចំណងដៃពិធីភ្ជាប់ពាក្យពិធីឡើងគេហដ្ឋានថ្មីពិធីឬទំនាក់ទំនងតាមលេខទូរស័ព្ទ0965577704 077317 1018